មាត់ ដាស់មួយ អឺជាណាអានេះគេហៅបន្លែគេ បន្លែ អាខាងលើនេះ អឺហ្នឹងគេហៅបន្លែធម្មជាតិដែរតែអត់ស្គាល់ឈ្មោះវាតែដាក់ញ៉ាំទៅសុខភាពយើងល្អវាជំនួយផ្នែកខាងពះចា OK ពះហើយដល់ពះនេះគេហៅសាឡាត់ហៅសាឡាត់ក្តៅ OK សាឡាត់នេះគឺមានរដូវសា និយាយចំតែប្រភេទសាឡាត់ដែលទ្របជាមួយនឹង សាឡាត់នេះញ៉ាំទៅល្អណា OK ហើយនេះគឺជាទឹកជ្រូកហើយទឹកជ្រូកហ្នឹងគឺឥឡូវសូមនិយាយតិចមកយើងបន្លែខ្លះ យើងទឹកជ្រូកនេះយើងបន្លែបែបកូរ៉េអញ្ចឹងបែបកូរ៉េគឺមានសំបែបជាផ្លែឈើដូចជាប៉មសេរីព្រោះអីប៉មសេរីវាមានជាតិផ្អែមអញ្ចឹងយើងប្រើបន្លែសាច់ទៅគឺវាអាចកាត់បន្ថយប៉មនេះជាតិ ហើយប៉មសេរីខ្ទឹមបើកញ្ចេង ហ្នឹងហើយមានខ្ទឹមសខ្ទឹមក្រហមហើយនឹងបើគុំស្ករ ខ្ទឹមសហើយដែរ ណូដែរណាតែទឹកឃ្មុំដែរ ទឹកឃ្មុំមិញហ្នឹងគឺ យើងដាក់ទឹកឃ្មុំ OK ហើយគឺវាផ្អែមហ្នឹងហើយហើយអ្វីសំខាន់គឺពេលដែលយើងចៀនយើងដាក់ខ្លាញ់តែយើងដាក់ប៊ឺ ហ្នឹងហើយយើងចាក់ដូចយើងអាចដាក់ប៊ឺក៏បានតាមយើងចំណូលបើអ្នកខ្លះគឺគេប្រើបាច់ប្រើប៊ឺបាច់ប្រើខ្លាញ់ទេព្រោះអីតែជ្រូកបីជាន់វាជាតិខ្លាញ់ស្រាប់ហើយអញ្ចឹងយើងអាចចៀនវាដោយមិនបាច់ប្រើខ្លាញ់បានហើយសំខាន់ផុតយើងញ៉ាំអាហារមួយថ្ងៃហ្នឹងគឺទូឲ្យដែលសំខាន់គឺគីមឈីបើសិនជាអត់គីមឈីហើយនឹងទឹកទឹកប៉ោះដាក់កូរ៉េទេអញ្ចឹងសាច់របស់យើងហ្នឹងគឺវាលក្ខណៈថាសាច់អាំងធម្មតា តែនេះគឺជាសាច់ឆៅ សាច់ឆៅ វាតែយើងខ្ទឹមសអូខ្ទឹមសខ្ទឹមសហ្នឹងគឺសម្រាប់យើងផ្គប់ញ៉ាំមួយបន្លែអូពេលដែលយើងមួយបន្លែដាក់មួយសាច់យើងដាក់ខ្ទឹមសបន្តិចញ៉ាំខ្ទឹមសវាជំនួយដែរវាអាចកាត់បន្ថយយើងហៀវរបស់យើងទៅយើងញ៉ាំវាឆៅ ចឹងយើងរងចាំទស្សនានៅពេលដែលម្ហូបយើងវាទៅញ៉ាំ